សូមកុំភ្លេចចុច Subscribe, Share, Like និង Comment ដើម្បីទទួលបានវីដេអូថ្មីៗស្ដីពីចំណេះដឹងផ្សេងៗ Don't forget to subscribe, share, like and comment to get more videos on different topics. សំណួរតើប្រធានាធិបតីដំបូងគេរបស់ប្រទេសនេះមានឈ្មោះអ្វីហើយបានកាន់កាប់អំណាចពីឆ្នាំណាដល់ឆ្នាំណាចម្លើយប្រធានាធិបតីដំបូងគេរបស់ប្រទេសឆេកូស្លូវ៉ាគីមានឈ្មោះថាម៉ាសារីកដែលបានកាន់កាប់អំណាចពីឆ្នាំ1918ដល់ឆ្នាំ1935សំណួរនៅឆ្នាំ1938តើលោកហ៊ីឃ្លែរបានអនុវត្តនយោបាយដូចម្តេចនៅប្រទេសឆេកូស្លូវ៉ាគីចំឡើយនៅឆ្នាំ1938លោកហ៊ីឃ្លែរបានអនុវត្តនយោបាយលើប្រទេសឆេកូស្លូវ៉ាគីដូចជាសម្លឹងមើលទៅតំបន់សុយអែតនៃប៉ែកពាយ័កប្រទេសឆេកូស្លូវ៉ាគីដែលមានជនជាតិអាល្លឺម៉ង់រស់នៅច្រើនបង្ខំប្រទេសឆេកូស្លូវ៉ាគីឲ្យប្រគល់ទឹកដីមកឲ្យខ្លួនដោយគំរាមកំហែងថាប្រសិនបើមិនប្រគល់ទេនោះសង្គ្រាមរវាងប្រទេសទាំងពីរនឹងកើតមានសំណួរតើផលិតផលឧស្សាហកម្មរបស់ប្រទេសឆេកូស្លូវ៉ាគីមានអ្វីខ្លះចំឡើយផលិតផលឧស្សាហកម្មរបស់ប្រទេសមួយនេះរួមមានកំណាត់កញ្ចក់ម៉ាស៊ីនចំណីអាហាររថយន្តក្រុងរថយន្តទេសចរនិងរថយន្តដឹកទំនិញធុនធំដែលបានផលិតចេញពីរោងចក្រ Skoda សំណួរតើប្រទេសឆេកូស្លូវ៉ាគីមានរ៉ែអ្វីខ្លះចម្លើយប្រទេសនេះមានរ៉ែដូចជាបុកស៊ីតខ្ជុងថ្មប្រេងកាតម៉ង់កាណែសមាសអ៊ុយរ៉ាឌីញ៉ូមដែលជាប្រភពថាមពលខ្ពស់សម្រាប់ប្រើប្រាស់ក្នុងវិស័យស៊ីវិលនិងយោធាសំណួរតើដំណាំនិងកសិដ្ឋាននៅឆេកូស្លូវ៉ាគីមានអ្វីខ្លះចម្លើយគឺមានដំឡូងបារាំងពោតបន្លែនិងផ្លែឈើក្រៅពីនេះមានកសិដ្ឋានចិញ្ចឹមសត្វធំៗដូចជាមាន់ជ្រូកចៀមនិងគោសំណួរតើប្រទេសឆេកូស្លូវ៉ាគីនាំចេញផលិតផលអ្វីខ្លះហើយបាននាំចូលអ្វីខ្លះចម្លើយប្រទេសនេះបាននាំចេញផលិតផលខ្ជុងថ្មសម្លៀកបំពាក់ដែកថែបម៉ាស៊ីននិងរថយន្តចំណែកផលិតផលនាំចូលវិញរួមមានប្រេងកាតឧស្ម័នធម្មជាតិរថយន្តនិងស្រូវសាលីសំណួរតើប្រទេសប៉ូឡូញស្ថិតនៅទីណាមានក្រឡាផ្ទៃប៉ុន្មានរដ្ឋធានីឈ្មោះអ្វីចម្លើយប្រទេសប៉ូឡូញស្ថិតនៅទ្វីបអឺរ៉ុបប៉ែកកណ្ដាលមានផ្ទៃក្រឡា 312,683 គីឡូម៉ែត្រការ៉េដែលមានរដ្ឋធានីឈ្មោះថាវ៉ាសូវីសំណួរតើប្រទេសប៉ូឡូញចែកចេញជាប៉ុន្មានខេត្តមានព្រំប្រទល់ដោយម្ដេចចម្លើយប្រទេសប៉ូឡូញចែកចេញជា16ខេត្តហើយមានព្រំប្រទល់គឺខាងជើងជាប់សមុទ្របាល់ទិកខាងត្បូងជាប់នឹងសាធារណរដ្ឋឆេកនិងស្លូវ៉ាគីខាងលិចជាប់ជាមួយនឹងសហព័ន្ធអាល្លឺម៉ង់និងខាងកើតជាប់ជាមួយនឹងសហព័ន្ធរុស្ស៊ីសំណួរតើប្រទេសអាល្លឺម៉ង់និងសហភាពសូវៀតបានចុះសន្ធិសញ្ញាជាមួយគ្នានៅថ្ងៃខែឆ្នាំណាហើយសន្ធិសញ្ញានេះគឺជាសន្ធិសញ្ញាដូចម្តេចលើប្រទេសប៉ូឡូញចំឡើយប្រទេសអាល្លឺម៉ង់និងសហភាពសូវៀតបានចុះសន្ធិសញ្ញាជាមួយគ្នានៅថ្ងៃទី23ខែសីហាឆ្នាំ1939ហើយសន្ធិសញ្ញានេះគឺជាសន្ធិសញ្ញាសម្ងាត់ដើម្បីបែងចែកប្រទេសប៉ូឡូញជាពីរសំណួរតើប្រជាជនប៉ូឡូញមានជំនឿដូចម្តេចចំពោះសាសនាចម្លើយចំពោះជំនឿសាសនាប្រជាជនប៉ូឡូញជាអ្នកមានជំនឿមុតមាំនិងជាអ្នកប្រតិបត្តិយ៉ាងខ្ជាប់ខ្ជួនខ្លាំងជាងគេបំផុតក្នុងចំណោមប្រជាជនអឺរ៉ុបសំណួរតើបញ្ហាអ្វីដែលពិភពលោកកំពុងមានការយកចិត្តទុកដាក់ខ្លាំងសពថ្ងៃនេះចម្លើយបញ្ហាដែលពិភពលោកកំពុងតែយកចិត្តទុកដាក់ខ្លាំងសពថ្ងៃគឺមហន្តរាយនៃបរិស្ថានសំណួរ
តើព្រះបាទនរោត្តមសីហនុទ្រង់បានដាក់រាជសម្បត្តិនៅថ្ងៃណាខែណាឆ្នាំណាហើយព្រះអង្គថ្វាយរាជសម្បត្តិនេះទៅនរណាចម្លើយព្រះបាទនរោត្តមសីហនុទ្រង់បានដាក់រាជសម្បត្តិនៅថ្ងៃទី2ខែមីនាឆ្នាំ1955ព្រះអង្គថ្វាយរាជសម្បត្តិនេះទៅព្រះបាទនរោត្តមសុរាម្រិតជាព្រះបិតាវិញសំណួរតើអង្គការសង្គមរាជនិយមបានបង្កើតឡើងនៅថ្ងៃខែឆ្នាំណាដោយនរណាដើម្បីអ្វីចម្លើយអង្គការសង្គមរាជនិយមត្រូវបានបង្កើតឡើងនៅថ្ងៃទី22ខែមីនាឆ្នាំ1955ដោយព្រះបាទនរោត្តមសីហនុអង្គការនេះត្រូវបានបង្កើតឡើងដើម្បីចូលរួមការប្រកួតប្រជែងការបោះឆ្នោតជាសកលនៅខែកញ្ញាឆ្នាំ1955សំណួរតើហេតុអ្វីបានជាព្រះបាទនរោត្តមសីហនុមានប្រជាប្រិយភាពខ្លាំងជាមួយប្រជាពលរដ្ឋចម្លើយបានជាព្រះបាទនរោត្តមសីហនុមានប្រជាប្រិយភាពខ្លាំងជាមួយប្រជាពលរដ្ឋពីព្រោះប្រជាពលរដ្ឋខ្មែរបានទទួលស្គាល់ព្រះអង្គថាជាបិតាឯករាជ្យជាតិនិងសន្តិភាពទោះបីជាព្រះអង្គចុះចេញពីរាជបល្ល័ង្កក៏ដោយក៏ប្រជាពលរដ្ឋនៅតែគោរពនិងមានជំនឿលើព្រះអង្គដដែលសំណួរតើសមាជជាតិត្រូវបានរៀបចំឡើងនៅថ្ងៃខែឆ្នាំណាហើយមានការចូលរួមពីនរណាខ្លះចម្លើយសមាជជាតិត្រូវបានរៀបចំឡើងនៅថ្ងៃទី25ខែកញ្ញាឆ្នាំ1955ដោយមានការចូលរួមពីសំណាក់មហាជនគ្រប់ស្រទាប់វណ្ណៈរួមទាំងតំណាងគណៈបកផ្សេងៗផងដែរសំណួរតើសមាជជាតិគឺជាអ្វីត្រូវបានរៀបចំនិងដឹកនាំដោយអ្វីចម្លើយសមាជជាតិគឺជាវេទិកាចំហសម្រាប់ប្រជាជននិងអ្នកដឹកនាំចោតនិងសួរដេញដោលគ្នាជុំវិញបញ្ហានយោបាយក្នុងនិងក្រៅប្រទេសសម័យនេះត្រូវបានរៀបចំនិងដឹកនាំដោយគណៈកម្មាធិការកណ្ដាលនៃអង្គការសង្គមរាជនិយមដែលមានសម្ដេចព្រះនរោត្តមសីហនុជាព្រះប្រធានសំណួរតើសមាជជាតិសម្រាប់បានសមិទ្ធផលអ្វីខ្លះចម្លើយសមាជជាតិសម្រាប់បានសមិទ្ធផលដូចជាការប្រឆាំងអំពើពុករលួយការកំណត់ភាសាខ្មែរជាភាសាផ្លូវការលក្ខនឹងលក្ខសំណួរតើប្រទេសកម្ពុជាបានចូលជាសមាជិកអង្គការសហប្រជាជាតិនៅថ្ងៃខែឆ្នាំណាចម្លើយប្រទេសកម្ពុជាបានចូលជាសមាជិកអង្គការសហប្រជាជាតិនៅថ្ងៃទី14ខែធ្នូឆ្នាំ1955សំណួរតើជំនួយរបស់ប្រទេសអាមេរិកភាគច្រើនគឺជួយអ្វីខ្លះមកលើកម្ពុជាចម្លើយជំនួយរបស់សហរដ្ឋអាមេរិកភាគច្រើនគឺបានជួយលើវិស័យយោធាហើយមួយផ្នែកទៀតគឺធ្លាក់ក្នុងដៃមន្ត្រីអ្នកមានអំណាចសំណួរតាមរដ្ឋធម្មនុញ្ញឆ្នាំ1947តើព្រះមហាក្សត្រថ្មីត្រូវយកខ្សែលោហិតខាងណាហើយត្រូវបានជ្រើសតាំងដោយអ្វីចម្លើយតាមរដ្ឋធម្មនុញ្ញឆ្នាំ1947ព្រះមហាក្សត្រថ្មីត្រូវយកខ្សែលោហិតខាងព្រះបាទអង្គឌួងហើយត្រូវបានជ្រើសតាំងដោយក្រុមប្រឹក្សារាជសម្បត្តិសំណួរតើហេតុអ្វីបានជាគេបង្កើតក្រុមប្រឹក្សារាជានុសិទ្ធហើយក្រុមប្រឹក្សានេះមានតួនាទីដូចម្ដេចហើយមាននរណាជាប្រធានចម្លើយបានជាគេបង្កើតក្រុមប្រឹក្សារាជានុសិទ្ធពីព្រោះក្រុមប្រឹក្សារាជសម្បត្តិមិនអាចជ្រើសរើសបេក្ខជនណាមួយឲ្យឡើងសោយរាជជាព្រះមហាក្សត្រថ្មីបានទេដូច្នេះហើយទើបគេបង្កើតឲ្យមានក្រុមប្រឹក្សារាជានុសិទ្ធឡើងហើយក្រុមប្រឹក្សានេះមានតួនាទីការងារជាព្រះមហាក្សត្របណ្ដោះអាសន្នដែលមានទ្រង់ស៊ីសវត្តមុនីរេតជាប្រធានសំណួរតើព្រះបាទសម្ដេចព្រះនរោត្តមសីហនុឈប់ទទួលជំនួយយោធាពីប្រទេសអាមេរិកនៅថ្ងៃខែឆ្នាំណាហេតុអ្វីចំឡើយសម្ដេចព្រះបាទនរោត្តមសីហនុឈប់ទទួលយកជំនួយយោធាពីប្រទេសអាមេរិកនៅឆ្នាំ1963ពីព្រោះព្រះអង្គមានបំណងចង់នៅក្រៅសង្គ្រាមវៀតណាមចង់រក្សាទំនាក់ទំនងល្អជាមួយសមាជិកប្លុកកុម្មុយនីសំណួរ
ពីឆ្នាំ1967ដល់ឆ្នាំ1968សេដ្ឋកិច្ចកម្ពុជាមានការរាំងស្ទះតានេះដោយសារមូលហេតុអ្វីចំឡើយទាំងនេះដោយសារតែមូលហេតុបាត់បង់ចំណូលដែលជាផលនៃការរត់ពន្ធការគ្រប់គ្រងឧស្សាហកម្មរត់មិនបានល្អការចំណាយខ្វះតុល្យភាពនិងទិន្នផលកសិកម្មមានកម្រិតទាបដោយសារប្រព័ន្ធធារាសាស្ត្រគ្មានប្រសិទ្ធភាពសំណួរតើសាឡុតសបានធ្វើដំណើរទៅប្រទេសវៀតណាមខាងជើងនៅឆ្នាំណាហើយក្រោយមកធ្វើដំណើរទៅណាបន្តទៀតចម្លើយសាឡុតសបានធ្វើដំណើរទៅប្រទេសវៀតណាមខាងជើងនៅឆ្នាំ1965ហើយក្រោយមកធ្វើដំណើរទៅប្រទេសចិនបន្តទៀតចង់